អូនប្រុសមីសាលីនិងអ៊ីវ៉ាកាន់តែបើកចំហក្នុងនាមជាគូស្នេហ៍តារាចម្រៀងរបស់ផលិតកម្មសាន់ដេប្រុសស្រីពីរឌួងគឺកញ្ញាអ៊ីវ៉ានិងលោកវេហាដែលគេស្គាល់ថាជាប្អូនប្រុសបង្កើតរបស់តារាចម្រៀងលោកមីសាលីថ្មីៗនេះអ្នកទាំងពីរតែងតែបង្ហាញភាពស្និទ្ធស្នាលជាមួយគ្នានៅតាមបណ្ដាញសង្គមជាញឹកញាប់ធ្វើឲ្យមហាជនជាច្រើនសង្ស័យថាអ្នកទាំងពីរទំនងជាមានទំនាក់ទំនងលើសពីមិត្តរួមអាជីពថែមទៀតផង ថ្មីថ្មីនេះដែរអ្នកទាំងពីរបានចាញ់បទចម្រៀងរួមគ្នាជាច្រើនហើយក៏ទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់មហាជនផងដែរជាក់ស្ដែងគេឃើញលោកវេហាបានចូលទៅខមមិននៅក្នុងការឡាយរបស់កញ្ញាអ៊ីវ៉ាដោយបានសរសេរអត្ថន័យក្នុងនាមជាសង្សារគ្នាដោយរៀបរាប់ថាស្រីនេះមុខដូចអ៊ីវ៉ាអ៊ីវ៉ាមុខដូចសង្សារខ្ញុំហើយមិនត្រឹមតែប៉ុណ្ណោះទេម្ចាស់បទលួងបងរូបនេះក៏បានបន្តខមមិនទៀតថាដាក់ឈ្មោះអ៊ីវ៉ា ព្រោះចង់ឲ្យជួនជាមួយនឹងវេហាតែអ្នកទាំងពីរពិតជាគូស្នេហ៍នឹងគ្នាមែនទេពេលវេលានឹងបកស្រាយចម្លើយមួយនេះ